នេះ OK នេះផ្កាស្បៃរឿងចាគឺថាបេះយកគ្រាប់សម្រាប់ free ឲ្យមួយមួយចាមួយមួយចង់បានគ្រាប់ផ្កាស្បៃរឿងចានេះបាន free ឲ្យម្នាក់មកកញ្ចប់មកកញ្ចប់ទុយទុយចាយកទៅដាក់ដាំបានបើត្រូវការចានេះបងប្អូន បងប្អូនអញ្ចឹងនេះសម្រាប់គ្រាប់ពូជផ្កាស្បៃរឿងបងប្អូនអញ្ចឹងពួកខ្ញុំបានប្រលេះបេះវាយកមកដើម្បីខ្ចប់វាគឺជាកញ្ចប់តូចៗសម្រាប់ free ឲ្យបងប្អូនដែលគាត់បាន ចង់បាន ចង់បានណាខ្ញុំឲ្យចាដោយសារអីតាមបទពិសោធន៍របស់ពួកខ្ញុំគឺថាតែអាកញ្ចប់ផ្កាហ្នឹងយកមកបដោះច្រើនដងហើយវាអត់ដុះទេបងប្អូនអញ្ចឹងផ្កាដែលខ្ញុំមាននេះគឺថាដោយសារតែខ្ញុំយកពូជកូនហ្នឹងពីបងថ្លៃរបស់ខ្ញុំនៅក្រែកយកមកដាំគឺវាដុះអញ្ចឹងទៅនេះដុះបានល្អហើយក៏មានគ្រាប់ច្រើនដែរអញ្ចឹងទៅខ្ញុំទុកគ្រាប់ហ្នឹងដើម្បីចែកជូនបងប្អូនដែលត្រូវការដែលចង់បានណាហើយសម្រាប់ផ្កាស្បៃរឿងនេះគុណប្រយោជន៍របស់វាមិនត្រឹមតែលម្អសួនដំណាំរបស់យើងឲ្យឃើញស្អាតទេគឺវាថែមតែមានគុណប្រយោជន៍ក្នុងការជួយបណ្ដេញសត្វល្អិតចង្រៃចេញពីសួនដំណាំយើងទៀតបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានចានេះយកទៅដាក់ដាំគឺល្អសម្រាប់សួនបន្លែរបស់យើងវាជួយឲ្យសួនបន្លែរបស់យើងស្អាតហើយវាបណ្ដេញសត្វបានទៀតសត្វចង្រៃហ្នឹងគឺវាខ្លាចក្លិនផ្កាស្បៃរឿងហ្នឹងវាហ៊ានមកចិត្តតំណាំរបស់យើងឯងចាឥឡូវពួកខ្ញុំបានប្រលេះប្រលេះនេះប្រលេះប្រលេះគ្រាប់វាចាហើយសម្រាប់គ្រាប់នេះបងប្អូនទៅដាក់ដាំគឺដឹងតែដុះ100%ហ្មងចានេះអញ្ចឹងបន្ទាប់ពីពួកខ្ញុំប្រលេះគ្រាប់ហើយហើយឥឡូវគឺខ្ញុំយកគ្រាប់ហ្នឹងមកបន្តឲ្យបងប្អូនមើលតែម្ដងពីរបៀបនៃការបន្តផ្កាស្បៃរឿងគ្រាប់ផ្កាស្បៃរឿងណាបងប្អូនចឹងអានេះគឺដីដែលយើងត្រៀមដាក់នឹងផើងដីហ្នឹងគឺដីកប៉ោះរបស់យើងហ្នឹងបងប្អូនដីកប៉ោះដាំដំណាំយើងធម្មតាហ្នឹងមកយើងដាក់ទឹកវាឲ្យសើមមកចាទៀតគឺថាដាក់គ្រាប់ពូជមិនតិចល្មមបានហើយបងប្អូននេះអូតែប៉ុណ្ណេះមកគឺថាដោះយកដំណាំអស់ចារយរយវាពីលើមកឲ្យវារៀងបរិបរិពេញផើងយើងទៅចាតែប៉ុណ្នេះមកនេះហើយប្រមាត់ទៀតយើងរយរយដីកប៉ោះរបស់យើងដាំដំណាំហ្នឹងពីលើមក ដីតាមធម្មតា ចាដីដាំដំណាំយើងធម្មតាណាបងប្អូនរោយវាឲ្យរៀងហៅថើពីលើមកបងប្អូនចានេះតមកយើងស្រូចទឹកវាឲ្យអត់ឲ្យជោកអីហ្មងទេបងប្អូនមកសើមល្មមមកលើដីហ្នឹងទៅគឺបានហើយនេះបងប្អូនចាអញ្ចឹងយើងយើងបន្ទាប់យើងស្រូចទឹកហើយបើសិនជាមើលថាវាអត់បានអឺកប់ដីទេយើងរោយដីពីលើថែមទៀតមកហើយយើងស្រូចទឹកពីលើថែមទៀតមកចាតែប៉ុណ្្នឹងគឺហើយហើយតែមកយើងទុកវាទៅបងប្អូនតែ3 4ថ្ងៃមកវាដុះចេញប្រឡងហើយចាំមើលខ្ញុំ update ពីការដុះនៃដើមផ្កាស្បៃរឿងនេះឲ្យបងប្អូនឃើញនៅវីដេអូបន្ទាប់ទៀតណាបងប្អូន។